الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد والسلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم يا أيها الذين آمنوا كتب عليكم الصيام كما كتب على الذين من قبلكم لعلكم تتقون أياما معدودات فمن كان منكم مريضا أو على سفر فعدة من أيام أخر وعلى الذين يطيقونه فدية طعام مسكين فمن تطوع خيرا فهو خير له وأن تصوموا خير لكم إن كنتم تعلمون وفهون السلام تنغاية جتي ربعان يوسك ساس فانجل تغاقني بأبوان نن أيات موجب نون ني سورة البقرة دالويتي អាយ៉ាត់ដែលពាក់ព័ន្ធនឹងការបួសរបស់យើងនៅក្នុងខែរ៉ាម៉ាដននេះនៅក្នុងនោះគឺអាយ៉ាត់ទី183អល់ឡោះសុលាបានមានបន្ទូលថាយ៉ាអាយូហលឡាឌីណអាម៉ានូគូទីបាអាឡៃគុមស៊ីយ៉ាមមានន័យថាអបណណៈដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានូតាឡាគេបានដាក់កតាបកិច្ចលើពួកអ្នកទាំងអស់គ្នាឲ្យបួសកាម៉ាគូទីបាអាឡឡាឌីណមីនកាប៊លីគុមដោយដែលគេធ្លាប់បានដាក់កតាបកិច្ចនេះលើអ៊ុម៉ាត់ចំនួនមុនពួកអ្នកលអលកុំតតកូនដើម្បីពួកអ្នកកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានូតាឡាចឹងនៅក្នុងអាយ៉ាត់នេះអល់ឡោះស៊ុបហានូបានអំពាវនាវឲ្យយើងទាំងអស់គ្នាដែលជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានូឡានៃអ៊ុម៉ាត់មូហាំម៉ាត់គឺត្រូវបួសហើយអល់ឡោះស៊ុបហានូបានបញ្ជាក់ប្រាប់ថាបួសនេះជាកាតព្វកិច្ចមួយដែលអល់ឡោះស៊ុបហានូមិនត្រឹមតែដាក់លើអ៊ុម៉ាត់មូហាំម៉ាត់សុលឡាឡោះអ៊ីស្លាមនោះទេមិនមែនជាកាតព្វកិច្ចអល់ឡោះស៊ុបហានូដែលតែដាក់លើអ៊ុម៉ាត់មូហាំម៉ាត់នោះទេប៉ុន្តែវាជាកាតព្វកិច្ចមួយដែលអល់ឡោះស៊ុបហានូតាឡាធ្លាប់បានដាក់កាតព្វកិច្ចលើអ៊ុម៉ាត់មុនដែរអញ្ចឹងការបួសនៅក្នុងសាសនាអ៊ីស្លាមមានន័យថាជាការតមពីប្រការទាំងឡាយណាដែលនាំឲ្យខូចបួសដូចជាការទទួលទានអាហារការពិសាទឹកការរួមរៈនិងប្រការផ្សេងៗទៀតដែលនាំឲ្យខូចបួសពីពេលហ្វាយរះពីពេលសេតរុនរះរហូតដល់ថ្ងៃលិចដោយញាតធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានូតាឡាអ្នកដែលតមអាហារតមទឹកតមប្រការផ្សេងផ្សេងដែលនាំឲ្យខូចបួសដោយមិនមានញាតថាវាជាអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានូទេនោះគឺការបួសរបស់គាត់មិនត្រឹមត្រូវនោះទេព្រោះការបួសគឺទន្ទឹមនឹងការតមគឺត្រូវមានការញាតទៅជាមួយហើយការញាតនោះគឺការញាតធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានូតាឡាញាតបំពេញកាតព្វកិច្ចទៅចំពោះអល់ឡោះស៊ុបហានូតាឡាចេកាបួសនៅក្នុងសាសនាអ៊ីស្លាមគឺជាវ៉ាយិបព្រោះអល់ឡោះស៊ុបហានបានដាក់កាតព្វកិច្ចនេះហើយអល់ឡោះបានអំពាវនាវថាយ៉ាអាយូហលឡាឌីនអាមនុមានន័យថាអោបណានៈដែលមានអ៊ីម៉ានគូជីបាអាឡៃគុមុសសៀមគេបានដាក់កាតព្វកិច្ចលើអ្នកទាំងអស់គ្នាឲ្យបួសមានន័យថាអ្នកដែលមានអ៊ីម៉ានគឺគាត់គ្មានជំរើសទេគឺគាត់ត្រូវតែបួសបំពេញកាតព្វកិច្ចនេះទៅចំពោះអល់ឡោះស៊ុបហានូតាចេះបកគលម្នាក់ដែលគាត់បានអានថាគាត់មានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានូហើយគាត់គ្រប់លក្ខខណ្ឌគាត់អត់បួសកន្លែងនេះគឺជាប្រាប់ថាគាត់មិនមែនជាអ្នកដែលមានអ៊ីម៉ានពេញលេញទេគាត់មិនមែនជាអ្នកដែលមានអ៊ីម៉ានដែលមានលក្ខណៈល្អប្រសើរនោះទេអញ្ចឹងសួរថាតើអ្នកណាខ្លះដែលជាប់កាតព្វកិច្ចបួសនៅក្នុងសាសនាឥស្លាមទី1គឺអ្នកឥស្លាមទី2គឺអ្នកដែលគ្រប់អាយុទី3គឺអ្នកដែលមានសតិអ្នកដែលមានប្រាជ្ញាស្មារតីធម្មតាមិនមែនជាអ្នកដែលវាកលចរិតទី4គឺអ្នកដែលមានសមត្ថភាពបួសមិនមែនជាអ្នកដែលមានជំងឺរ៉ាំរ៉ៃដែលគ្មានសមត្ថភាពបួសឬក៏ចាស់ជរាដែលគ្មានសមត្ថភាពបួសហើយនឹងទី5គឺអ្នកដែលនៅក្នុងស្រុកភូមិមិនមែនជាអ្នកដំណើរនឹងទី6គឺអ្នកដែលអត់មានមូលហេតុរារាំងអំពីការបួសដូចជាស្ត្រីដែលមានរដូវឬក៏មានធ្លាក់ឈាមក្រោយសម្រាលកូនដែលជាឈាមនីហ្វាលជាដើមដែលគេលើកលែងឲ្យគាត់ស្រាយប៉ុន្តែត្រូវបួសសងវិញចឹងអ្នកដែលគ្រប់លក្ខខណ្ឌទាំងអស់នេះអល់ឡោះសូឡាអំពាវនាវឲ្យគាត់ថាត្រូវតែបួសយ៉ាអាយូហលឡាឌីណអាមនុគូជីបាអាឡៃគុមអស្សៀមមានន័យថាអបណានៈដែលមានអ៊ីម៉ានចំពោះអល់ឡោះសូឡាគេបានដាក់កាតព្វកិច្ចលើពួកអ្នកទាំងអស់គ្នាគឺឲ្យបួសការបួសនៅពេលដែលត្រូវតមនៅពេលដែលត្រូវបោះបង់ចោលអាហារនៅពេលដែលត្រូវបោះបង់ចោលសាសវៈដែលជាចំណងតណ្ហានិងប្រការផ្សេងៗទៀតដែលនាំឲ្យខូចបួសអាចអ្នកដែលមានអ៊ីម៉ានខ្លះគាត់មានអារម្មណ៍ថាលំបាកអញ្ចឹងអល់ឡោះសូឡាសម្រួលគាត់ថាកាតព្វកិច្ចនេះគឺមិនមែនដាក់តែលើគាត់ទេអ៊ុម្មាត់ជំនាន់មុនក៏អឡោះសុលឡាបានដាក់ដែរអញ្ចឹងនៅពេលដែលគាត់ដឹងថានេះជាកាតព្វកិច្ចដ៏ធំធេងដែលអឡោះសុលឡាបានដាក់សម្បីតែអ៊ុម្មាត់ជំនាន់នោះក៏បានដាក់មុនយើងហើយយើងជាអ៊ុម្មាត់មូហាំម៉ាត់ដែលអឡោះសុលឡា
đã được khí trên cả ta bậc kết ní miễn ca lộ bạc mến phần thái kê chỉ non môn dưới kì kê bán ăn ở vọt rồi hỏi hai ca đã lọc xuống lạ đã nó cứ một mến trong ở dưới ngục bạc nó thì cứ ở lọc pháp thái là ăn là cũng thật thật cùn đã bây của nó cao khai tê chỉ mua ở lọc xuống lạ đồng bây của nó khai tê chỉ nạ đá cổ rút cao khai phất bạc tê chỉ mua ở lọc xuống lạ đồng bây của nó khai tê chỉ mà nụ là ô phất bạc tê chỉ mua ở lọc xuống lạ sát âm là sát âm nè thanh su rồi Allah subhanahu wa taala. Bởi nên không cả bùa rồi bao dương dương mình trâm tại tom pi ha mình trâm tại tom pi chấm non tận ha bao nhiêu thế dương chỉ đại Islam tom pi praka akra thằng oh mình thấy bùa cứ đại Islam tới tom pi rót praka akra thằng lại. Chương này phải là cọt bao bao chao praka akra thằng oh này cứ chỉ một hai nó mới cọt khai tới chỉ nè là cọt khai tới chỉ bùa Allah xong đó chỉ một hai nó mới cọt khai tới chỉ mình nói là ô bao rồi sát đã sát âm nâng khai tế chỉ nạ đá cho tức nông thang số rồi bảo Allah subhanahu wa ta'ala chân Allah chạy pháp thá đập mấy ở phụ dương khai tế chỉ nạ đá cao khai chân búa hát đôi chia sẽ là môi để phức hát phụ dương phức phân phụ dương đập mấy ở khai tế chỉ nạ đá cao khai tất bật có tế chỉ búa Allah subhanahu wa ta'ala hay những đơn thân ở bên là dương phức hát đập mấy ở stort chùm niên lươi bà kà vầy mũi kia bên kia lông bạ thích thúi với chỉ nông thông bà đá chân búa này cứ Allah subhanahu wa ta'ala đâm bấy ở dân khai tây chỉ nè đá cặp khai tây chỉ búa Allah subhanahu wa taala chân người sa hích mắt bị Allah subhanahu wa taala Allah subhanahu wa taala ban đã ibadat chỉ tràn prophet không rút hiệp khóc khóc ní lời dân chỉ nè Islam ibadat mới chấm nuôn cứ chỉ prophet ibadat đã phải phan năng trop sầm bát sốt được chỉ ca zakat cứ chỉ ibadat đã phải phan năng zakat bị phan năng trop sầm bát ibadat mới chấm nuôn tiết cứ chỉ ibadat đã phải phan năng khôn pran năng mình tìm tìa trọc xâm bát thế ca ảnh vọt cứ tìm tìa khôn pran bà dưỡng tìm tìa cầm lăng bà dưỡng nó bè ảnh vọt để chỉ ca prát bát xóa là chỉ đám hai miên ảnh vật đát mươi chùm nôn thiết cứ phẹp phòn nâng trọc xâm bát phong phẹp phòn nâng khôn pran bà dưỡng phong để chỉ ca thừa dì để tìm tìa trọc xâm bát nằm bây chùm này tới hai tìm tìa khôn pran dưỡng nằm bây ảnh vọt hai miên phục hết ảnh vật đát khlắc phẹp phòn nâng ca bóng bóng chào ca tom bì bà cáp xem xỉn nhưng cứ nhá đôi chỉ ca bù nâng chỉ đám với chỉ vật đát đã tiêm tiêm tia ở dưỡng tom đã tiêm tia ở dưỡng tom vì bậc cao xem xem đã tây ban cầm nọ trên đây chỉ hay cầm mắt vì Allah subhanahu wa taala đã cầm nọ prophet ibadat xem xem ở dưỡng chỉ đại Islam đầm bay dưỡng prophet đầm bay dưỡng an la wat đầm bay dưỡng khai tây chỉ nè đã cao khai tây chỉ mua Allah subhanahu wa taala bất bạc cọt ai mà ma'duda Allah subhanahu wa taala chỉ prab tha buộc cứ khăn ông chấm nôn ngay đã kê cầm nọ cứ khăn ông mỗi khai Ramadan phần man ngay thì bên đó clay miền tây thái khăn ông một khái cứ clay bằng phật và dương rob cứ trâm tai phần màn ngày thì viên nâng cẩn lo phật tịnh phẩm anh kia là mình cũng mời dân âu à là sa pha rim phải đặt tụm mình ấy à mình ông khác chương như khinh tha sa sanh islam cứ chia sa sanh là người sư ruột chương được bên đại bua cứ chia cả ta bậc kết đời này islam cho nên đã có miền mùa là hai đã mình ai buộc bàn đã có miền ca lục bạc lăng đã mình ai buộc bàn suốt đã có tới vừa giang được một đợt. Allah subhanahu wa taala chỉ phép tha phải mang kia là mình cũng mariyan, ou ala safarim faidatum min ayamin okhar. Mình tha bọc câu này khi nào chúng nam phụ nè đã có miền chủng ngư, rồi có thật là khi nào cả phơi đầm ná, chơi có sải búa cho hai rob chấm luôn ngay đã có sải nút búa song với nhiệt khai sĩ. Nên chỉ rahmat bi Allah subhanahu wa taala đã ăn nhát ở nè chủng ngư đã có miền ca lục ba nên khi nào cả búa. Đã cả bùa thuê bác bó đó dòng phim gót cứ gót ách sài hai gót trăm bùa sò nguồn. Đôi khi đã nẹ đồng ná, bùa thò mà đã cả thuê đồng ná cứ mình ca lông bạc. Nẹ đồng ná tương lai ná, đã cả bùa thuê gót mình ca lông bạc nên không ca thuê đồng ná bùa gót gót ách sài hai gót trăm bùa sò nguồn nửa phê cà rồi. Chân chỉ bùa nẹ chủng ngư cứ mình trăm bùa phết. Chỉ bùa nẹ chủng ngư bật thịnh bật tối, đã cả bùa hoàn bác bó cứ vừa dấp lưu gót trái bùa. Và ta chỉ bố nè chùm ngữ là ca bố thuê bác bó là gót, bác bó là sổ cục hiệp gót, thuê gót miên ca lồng bá. Gót cứ trái sài hay gót cha bố xong mình. Và ta chỉ bố nè chùm ngữ đàl mân sân khâm thà chia thì bố phê chùm ngữ khắc. Đàl chi bố phê chùm ngữ ram rai, đàl mân sân khâm thà chia. Hay trái ca bố chị bà chỉ đừng đồ hô để gót bố ọt cát. Cả nơi ní, gót ai bà chân chí, à ha, chùm nụ, đàl mân sẽ bạch bố tì. Chân nè chùm ngữ đàl sân khâm thà chia, cứ gót sài bố sân, bố sân là bố bác bó đàl sau cuộc phim bạc con bố thôi con mình cả lồng bá hay con chăm sóc mình được về cày và ta chỉ bố phổ phết chúng người làm rai đàn mân sân khâm thật chi hay trai cá chỉ ba chỉ đường là hốt trai cá lệp nam chỉ đường là hốt con trai bạch chân chi ha chúng nó
ការបួសរបស់គាត់ជំនួសការអត់បួសរបស់គាត់ដល់ឡាយអ្នកធ្វើដំណើរប្រសិនបើការធ្វើដំណើរនោះគឺមិនបកកការលំបាកដល់គាត់ទេគាត់អាចបួសបានហើយធ្វើដំណើរអត់មានការនឿយហត់អីទេការបួសគឺជាការល្អប្រសើរប៉ុន្តែប្រសិនបើការបួសធ្វើការធ្វើដំណើររបស់គាត់ធ្វើគាត់មានការលំបាកគាត់ក៏បីស្រ័យហើយគាត់ចាំបួសសងវិញនៅពេលក្រោយជានេះជាករណី ដាក់អល់ឡោះសុបិនតាឡាសម្រាប់ជាពួកអ្នកដែលគាត់មានការលំបាកនៅក្នុងការបួសគឺអ្នកជំងឺហើយនិងអ្នកធ្វើដំណើរវ៉ាឡាលឡាឌីណយូទីកូនហូហ្វីឌីយ៉ាតុនតាអាមូមីស្គីនអល់ឡោះសុបិនតាប្រាប់ថាជាពួកអ្នកដែលគាត់អសម្មតភាពនៅក្នុងការបួសគឺគាត់ត្រូវបញ្ចេញជាអាហារដល់អ្នកក្រីក្រមានន័យថាចាស់ជរាដែលគាត់បួសអត់ការពួកចាស់ជរាខ្លះគាត់ហូបចុកខ្លួនឯងក៏បាក់ហូបមិនសូវជួលមិនសូវមានកម្លាំងគាត់បួសអត់ការ ហើយដូចគ្នាដែរអ្នកដែលមានជំងឺរ៉ាំរ៉ៃដែលបួសអត់ការដែរគាត់ពិបាកទៀមទាការព្យាបាលជាប្រចាំហើយគាត់ព្យាបាលជំងឺដែរមិនសង្ឃឹមថាជាករណីនេះគាត់បញ្ចេញជាអាហារដល់អ្នកក្រីក្រក្នុងមួយថ្ងៃគឺគាត់បញ្ចេញជាអាហារសម្រាប់អ្នកក្រីក្រម្នាក់ក្នុងមួយថ្ងៃដែរគាត់អត់បានបួសអញ្ចឹងនេះជាការសម្រាលពីអឡោះសុបហានាហូវតាអាឡាជាបួសអ្នកដែលគាត់អសមត្ថភាពនៅក្នុងការបួសជាបួសចាស់ជរាដែលគាត់បួសអត់ការជាបួសអ្នកជំង
មួយថ្ងៃគឺកលាស់កតាំងហើយមានអលបៈមួយចំនួនថា1ពី4កតាំងអញ្ចឹងកលាស់កតាំងគឺមួយថ្ងៃបើសិនប្រកបវិចិនជាអង្គគឺ1គីឡូកលាស់សម្រាប់អ្នកក្រីក្រម្នាក់អញ្ចឹងក៏រອບចំនួនថ្ងៃក្នុងខែរ៉ាម៉ាដានហើយក៏វិចិនទៅតាមនឹងនឹងជាការសម្រាលពីអល្លាហ៍ស៊ុបហានាហូវតាអាឡាហ្វាមិនតតវ៉ាខៃរ៉ុងហ្វាហ៊ូវខៃរុលឡាហើយបុគ្គលណាហើយដែលគាត់វិចិនជាអាហារលើសចំនួនដែលគេបានកំណត់ដោយស្ម័គ្រចិត្តអល្លាហ៍សូមឲ្យប្រាប់ថាវាជាការប្រសើរសម្រាប់គាត់បួសនៅក្នុងសាសនាអ៊ីស្លាមនៅក្នុងអំណាចកាលដើមនៃអ៊ីស្លាមនៅពេលអល្លាហ៍សូមឲ្យដាក់កាតព្វកិច្ចបួសរ៉ាម៉ាដានដំបូងអ្នកអ៊ីស្លាមគឺគាត់មានជំរើស2ចំពោះអ្នកដែលគាត់ចង់បួសគឺគាត់បួសហើយចំពោះអ្នកដែលគាត់មិនចង់បួសទេគឺគាត់អាចបញ្ចេញជាអាហារជំនួសបាននៅដំណាក់កាលនោះអញ្ចឹងបានអល្លាហ៍សូមឲ្យបញ្ជាក់ប្រាប់ថាចំពោះអ្នកដែលគាត់បញ្ចេញជាអាហារជំនួសការបួសហើយគាត់ចង់បញ្ចេញលើសចំនួនដែលគេកំណត់ហ្វាមិនតតវ៉ាខៃរ៉ុមហ្វាហ៊ូវខៃរុលឡាគាត់វាជាការល្អប្រសើរសម្រាប់គាត់ឬក៏អ្នកខ្លះដែលគាត់ចង់បញ្ចេញជាអាហារផងចង់បួសផងនៅសម័យកាលដើមនៃអ៊ីស្លាមនៅក្នុងដំណាក់កាលដើមដំណាក់កាលដំបូងដែលអល្លាហ៍សូឡាបានដាក់កាតព្វកិច្ចបួសនេះប៉ុន្តែក្រោយពេលដែលអល្លាហ៍សូឡាដាក់ថាបួសនេះជាកាតព្វកិច្ចលើអ្នកអ៊ីស្លាមគ្រប់រូបហើយអ្នកអ៊ីស្លាមគ្រប់លក្ខណ្ឌគឺគាត់ត្រូវតែបួសនៅសម័យកាលយើងនេះអ្នកដែលជាអ្នកដែលគ្រប់លក្ខណ្ឌដែលជាប់កាតព្វកិច្ចបួសគឺត្រូវតែបួសគាត់អត់មានជំរើសផ្ដោតជាមហោបាហាទេលើកលែងតែអ្នកដែលគាត់អសមត្ថភាពនៅក្នុងការបួសគឺអល្លាហ៍សូឡាអនុញ្ញាតឲ្យគាត់បញ្ចេញជាអាហារជំនួសការមិនបួសរបស់គាត់នៅក្នុងអាយត៍កូរ៉ានហ្នឹងអល្លាហ៍សូឡាបានបញ្ជាក់ប្រាប់ថាវ៉ាលលាឌីណយូទីគូណូហ្វីឌីយ៉ាតុនតាមមូស្គីនមានន័យថាជំនួសណាដែលគាត់អសមត្ថភាពបួសគឺគាត់បញ្ចេញហ្វីឌីយ៉ាបញ្ចេញជាអាហារដល់អ្នកក្រីក្រមានន័យថាក្នុងមួយថ្ងៃគាត់ត្រូវផ្ដល់អាហារដល់អ្នកក្រីក្រម្នាក់សម្រាប់ការហូបចុករបស់គាត់គឺប្រមាណជាកលាស់កតាំងគឺ1គីឡូកលាស់នៃអង្ករបើសិនមកគាត់បញ្ចេញជាអង្ករអ៊ីបនុអាប់បាសរ៉ាឌីយ៉ាឡោះអានហូគាត់បានបកស្រាយឃ្លាមួយនៃអាយ៉ាត់កូរ៉ានថាវ៉ាលលាឌីណយូទីគូណូហ្វីឌីយ៉ាតុនតាមមីស្គីនមានន័យថាជាបុណ្យដែលអសមត្ថភាពក្នុងការបួសក៏ត្រូវផ្ដល់ជាអាហារដល់អ្នកក្រីក្រគាត់ថាឡៃសិតប៊ីមនស៊ូខមានន័យថាអាយ៉ាត់នេះអត់មនស៊ូខទេអត់ត្រូវបានគេផ្លាស់ប្ដូរហុគមទេហុគមរបស់វាគេនៅអនុវត្តដដែលវ៉ាឆៃខុលកាប៊ីរវ៉ាលមរអាតុលកាប៊ីរ៉ាلا يستطيعان أن يصوما فيطعمان مكان كل يوم مسكينا من إتها براء دمين وي جمنا ستري دمين وي جمنا دا جينا جاه جوري هاي بوكات تنقى أدمين لا تبهيب بو كي بوكات آج سرائي بوبان داوي دال جمنو جي أها دانا كري كرا كنا متنعي دال كات أدبان بوهنا كي سمرابنا كري كرا مني ហើយដូច្នេះយោងតាមប្រសាសន៍របស់អ៊ីបនុអាប់បាសបញ្ជាក់ប្រាប់ថាអាយ៉ាត់នេះហុគមរបស់វាគឺនៅត្រូវបានអនុវត្តដដែលមិនត្រូវបានផ្លាស់ប្ដូរហុគមទេមានន័យថាវាមិនមែនមិនសុខទេវានៅត្រូវអនុវត្តដដែលប៉ុន្តែចំពោះចាស់ជរាជាបរិសុទ្ធនៅស្ត្រីដែលគាត់ត្រូវផ្ដល់អាហារជំនួសការមិនមានលទ្ធភាពបួសរបស់គាត់ wa anta sumu khairul lakum in kuntum ta'lamun ហើយប្រសិនបើពួកអ្នកបួសវាល្អប្រសើរសម្រាប់ពួកអ្នកប្រសិនបើពួកអ្នកដឹង
ចឹងអាយ៉ាត់នេះអល់ឡោះស៊ុបហ៊ានចង់សម្ដៅលើដំណាក់កាលដំបូងនៅពេលដែលអល់ឡោះស៊ុបហ៊ានដាក់កតាបកិច្ចបួសរមដានដំបូងយើងឃើញថាអ្នកស្លាមនៅសម័យកាលនោះគាត់មានជម្រើស2ចំពោះអ្នកដែលគាត់ចង់បួសគាត់បួសចំពោះអ្នកដែលគាត់មិនចង់បួសទេគាត់ផ្ដាល់ជាចំណីអាហារដល់អ្នកក្រីក្រប៉ុន្តែអល់ឡោះស៊ុបហ៊ានបានបញ្ជាក់ប្រាប់ថាវ៉ាន់តាស៊ូមូខៃរុលឡាគុំចំពោះអ្នកដែលមានសមត្ថភាពបួសហើយគាត់បួសគាត់មិនផ្ដាល់ជាចំណីអាហារដល់អ្នកក្រីក្រគាត់រើសយកការបួសគឺល្អប្រសើរសម្រាប់ពួកអ្នកអង្គុនទុំតាក់លមូនប្រសិនពួកអ្នកដឹងមានន័យថាទោះជាមានជំរឿសរវាងការបួសនិងការផ្ដល់ជាចំណីអាហារនៅដំណាក់កាលដំបូងនៃអ៊ីស្លាមពេលដែលអល់ឡោះស៊ុបហ៊ានដាក់កតាបកិច្ចរមដានដំបូងក៏ដោយក៏ការបួសល្អជាងការបញ្ចេញជាអាហារប៉ុន្តែនៅសម័យកាលយើងនេះគឺត្រូវតែបួសនៅអ៊ីស្លាមនៅគ្រប់លក្ខខណ្ឌគឺត្រូវតែបួសគាត់មិនមានជំរឿសដើម្បីផ្ដល់ជាអាហារជំនួសការបួសទេដរាបណាគាត់នៅមានសមត្ថភាពនៅក្នុងការបួសអល់ឡោះស៊ុបហ៊ានបានមានបន្ទូលនៅក្នុងអាយ៉ាត់មួយទៀតថាشهر رمضان الذي أنزل فيه القرآن هدى للناس وبينات من الهدى والفرقان من ថាខែរ៉ាម៉ាឌានវាជាខែដែលត្រូវបានគេបញ្ចុះនៅក្នុងវានៅគម្ពីរអល់កុរអានដែលជាមគ្គុទ្ទេសក៍សម្រាប់មនុស្សលោកនិងជាការបញ្ជាក់បង្ហាញពីមាគ៌ាដ៏ត្រឹមត្រូវហើយនិងជាការវិនិច្ឆ័យរឿងខុសនឹងត្រូវនៅដើមអាយ៉ាត់នេះអល់ឡោះសុលាបញ្ជាក់ពីហ្វាឌីឡាតនៃខែរ៉ាម៉ាឌានមានថាវាជាខែដែលល្អប្រសើរជាងគេនៅក្នុងរយៈពេលមួយឆ្នាំហើយអល់ឡោះសុលាបានជ្រើសរើសបញ្ចុះគម្ពីរអល់កុរអានដែលជាគម្ពីរដ៏ល្អជាងគេក៏នៅក្នុងខែរ៉ាម៉ាឌាននេះដែរជាងវាបញ្ជាក់ពីលក្ខណៈពិសេសនៃខែរ៉ាម៉ាឌានដែលជាខែបួសសម្រាប់យើងជាអ្នកឥស្លាមហ្វាមិនសាហ៊ីដាមីនគុមស្សាហ្រ្វាល់យាស៊ុមមានថាបុគ្គលណាដែលមានវត្តមានជួបនៅខែនេះជួយឲ្យគាត់បួសជាងនៅក្នុងឃ្លានេះបញ្ជាក់ប្រាប់ថាអ្នកឥស្លាមគ្រប់រូបដែលគ្រប់លក្ខណ្ឌគឺវ៉ាយាបត្រូវបួសនៅក្នុងខែរ៉ាម៉ាឌានគាត់អាចមានជំរឿសទៀតទេនៅដំណាក់កាលដំបូងពេលដែលអល់ឡោះស៊ុបហ៊ានដាក់កតាបកិច្ចបួសខែរ៉ាម៉ាឌានដំបូងអ្នកឥស្លាមនៅមានជំរឿសរវាងការបួសនិងការផ្ដល់អាហារដល់អ្នកក្រីក្រប៉ុន្តែនៅពេលដែលអាយ៉ាត់នេះចុះមកគឺអ្នកឥស្លាមមានជំរឿសតែមួយទេគឺការបួសនៅក្នុងខែរ៉ាម៉ាឌានព្រោះអល់ឡោះស៊ុបហ៊ានបានបញ្ជាក់ប្រាប់ថាហ្វាមិនសាហ៊ីដាមីនគុមស្សាហ្រ្វាល់យាស៊ុមមានថាបុគ្គលណាដែលមានវត្តមានរស់នៅតនខែរ៉ាម៉ាឌាននោះជួយឲ្យគាត់បួសមានន័យថាត្រូវបួសនៅក្នុងខែរ៉ាម៉ាឌានវ៉ាមិនកានមារីដនអូអាឡាសាហ្វារិនហ្វៃដាតុមមីនអាយ៉ាមអូខរដល់ឡាយជាបួសអ្នកដែលគាត់មានជំងឺឬក៏គាត់ស្ថិតនៅក្នុងការធ្វើដំណើរជួយឲ្យគាត់រាប់ថ្ងៃផ្សេងដើម្បីបួសសងវិញមានន័យថាគាត់អាចស្រាយបួសបានប៉ុន្តែគាត់ត្រូវរាប់ថ្ងៃផ្សេងដើម្បីបួសសងវិញយូរីឌុលឡោះប៊ីគុមុលយុសវ៉ាឡាយូរីឌុប៊ីគុមុលអុសអល់ឡោះសូឡាចង់ឲ្យពួកអ្នកទាំងគ្នាងាយស្រួលហើយអល់ឡោះសូឡាបានចង់ឲ្យពួកអ្នកមានការលំបាកនោះទេវ៉ាលីតុកមីលុលអ៊ីដាមានន័យថាជួយពួកអ្នករាប់បង្គ្រប់ចំនួនខែរ៉ាម៉ាឌានមានន័យថាកាលណានៅល្ងាចថ្ងៃទី29នៃខែរ៉ាម៉ាឌានពួកអ្នកមើលខែមិនឃើញទេមានន័យថាមើលខ្នត់ខែសាវ៉ាល់អត់ឃើញទេជួយរាប់បង្គ្រប់ខែរ៉ាម៉ាឌានឲ្យគ្រប់30ថ្ងៃព្រោះខែនៅក្នុងសាសនាឥស្លាមគឺមានតែ29និង30ចឹងនៅល្ងាចថ្ងៃទី29នៃខែរ៉ាម៉ាឌានអ្នកឥស្លាមគឺត្រូវមើលខែប្រសិនបើឃើញថ្ងៃបន្តគឺជាថ្ងៃទី1នៃខែសាវ៉ាល់ដែលជាថ្ងៃរយ៉ាប៉ុន្តែប្រសិនបើអត់ឃើញវិញត្រូវរាប់បង្គ្រប់ខែរ៉ាម៉ាឌានឲ្យគ្រប់30ថ្ងៃវ៉ាលីតុកប៊ីរុលឡោះអាឡាមាហដាគុំវ៉ាលអលគុំតស្គូរូនហើយជួយពួកអ្នកតាក់បៀរបញ្ជាក់ពីភាពធំធេងរបស់អល់ឡោះស៊ុបហានលើកដំកើងអល់ឡោះស៊ុបហានូតាឡាជាពួកអ្វីដែលអល់ឡោះស៊ុបហានបានចង្អុលបង្ហាញផ្លូវដល់ពួកអ្នកវ៉ាលអលគុំតស្គូរូនហើយសង្ឃឹមដល់ពួកអ្នកថ្លែងអំណរគុណចំពោះអល់ឡោះស៊ុបហានូតាឡាចេះនេះគឺជាអត្ថន័យសង្ខេបនៃអាយ៉ាត2នៃសូរ៉ាអល់បាការ៉ាដែលពាក់ព័ន្ធនឹងការបួសរបស់យើងនៅក្នុងខែរ៉ាម៉ាឌានវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាលីហ៊ីវ៉ាសាហ្បី